ប្លុកទៀតបាទអើវីដេអូធំហ៎បើមនុស្សគេមានតម្លៃនិយាយអេមិនបើកមកបងចាំដាក់ត្រីបងបើកតែបន្តិចមកដាក់ត្រីឡរនឹងមួយឆ្នាំ32នាក់អត់ហើយយន្តដាប់លឹកបាច់ដែរចេញនិយាយអត់ហើយលឹកខ្វាច់ខ្ញុំមិនដាក់ទៅយកលុយពីគេអស់ហ្នឹងកូនវាកែនេះទៅលឿនអ្នកណាហើយមកយកបាយឆាយទៅណានេះណាចាចាយកណាមើលនោះក៏បាននេះអាប់ទៅខឹងនោះនេះរុកពីហើយថតទៀតថតទៀតអានោះជួយទៅនេះទេក្រុមប្រុសមកដាក់ត្រីមកលួយត្រីទៅដាក់ត្រីទៅដល់លួយទៅត្រីគឺមកទឹកចាំបាយក្តាត្រីហើយចុងក្រោយដាក់ជាដុតជូតដុតនេះទៅហើយបាត់ក្តាត្រីលេងតែជាដុតសមន្តដុតខ្ញុំមកដល់ល្បាតចេញទៅផងចុងក្រោយឡើងអាចចាប់ត្រីបានអត់នោះមានអូមកទៅជិះទៅបាទដាក់សមន្តខ្លាញ់នេះទៅដល់ពេលក្តាដាក់សមន្តទៅនោះចាប់ដល់ពូនយកទៅពេកលើនេះអីគេជាតិ3ទេចា3វាដៃណាមកនៅលើគេនិយាយមានអក្សរកម្មក្នុងភាសាប៉ុណ្ណឹងអាជាតិបន្តិចបន្តិចវាត្រូវហូបឡើយចាំមើលវាជាតិដៃក្រឹបក្រឹបអត់មានទេខ្ញុំធ្លាប់ហូបហើយចាញ់ហើយលើចាញ់លើជះចោលអង្គុយមើលแม่เชื่อพี่ก็ให้เจนมึงมันคลับป่ะเอ้ยเอาจจะเอาล้อๆนะไอ้หลวยจะคุมเดิมทำดักไก่ที่ทำมาได้ไม่เสร็จแต่วันที่เราอยู่ในไก่เรียกโตเลยបាទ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 Lord.